ប្រវត្តិខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺគឺជាខេត្តមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាខេត្តកំពង់ស្ពឺគឺជាឈ្មោះកំពង់មួយដែលសំខាន់ក្នុងតំបន់មួយនេះហើយក៏ជាតំបន់សេដ្ឋកិច្ចដែលប្រជាជនប្រកបមុខរបររកស៊ីតាមទូកឬក៏លក់ដូររបស់ប្រើប្រាស់ផ្សេងផ្សេងនៅតំបន់នោះជាពិសេសប្រជាជននៅតំបន់នោះចូលចិត្តលក់ផ្លែឈើជាច្រើនមុខផ្សេងផ្សេងទៀតតែគេអាចសម្គាល់ឃើញថាប្រជាជននៅទីនោះសម្បូរដាំដើមស្ពឺនិងលក់ផ្លែស្ពឺច្រើនជាងផ្លែឈើផ្សេងផ្សេងនៅតំបន់កំពង់ទឹកនោះដូច្នេះហើយក៏គេបានហៅកន្លែងនោះថាកំពង់ដែលមានលក់ផ្លែស្ពឺរហូតមកដល់ឥឡូវវារសាររលាតក៏ប្រជាជនហៅកាត់ថាកំពង់ស្ពឺតែម្ដងទៅរហូតមកដល់បច្ចុប្បន្ននេះតទៅខេត្តមានព្រំប្រទល់ជាប់ខេត្តពោធិ៍សាត់និងកំពង់ឆ្នាំងនៅខាងជើងខេត្តកណ្ដាលនៅខាងកើតតាកែវនៅខាងភៀកអាគ្នេយ៍កំពូតខាងត្បូងនិងកោះកុងនៅខាងលិចទីរួមខេត្តគឺក្រុងច្បារមូនខេត្តកំពង់ស្ពឺស្ថិតនៅក្នុងតំបន់កំពង់រៀមនិងព្រៃភ្នំមានប្រជាជនសរុប 598.882 នាក់ក្នុងនោះមានប្រុស 287.392 នាក់ស្រី 311.490 នាក់ជាភាគរយនៃប្រជាជនជាស្ត្រីមាន 52% ខេត្តនេះរួមមាន8ស្រុក89ឃុំសង្កាត់និង 1,319 ភូមិចំនួនប្រជារាស្ត្រទូទាំងខេត្តនេះស្មើនឹង 5.2% នៃប្រជាជនទូទាំងប្រទេសកម្ពុជាសន្តិភាពប្រជាជនរបស់ខេត្តគឺ85នាក់ក្នុង1គីឡូម៉ែត្រការ៉េខ្ពស់ជាងសន្តិភាពកម្រិតជាតិដែលមានតែ64នាក់ខេត្តកំពង់ស្ពឺត្រូវបានគេស្គាល់ថាជាខេត្តដែលសម្បូរដោយដើមត្នោតច្រើនជាងគេខេត្តកំពង់ស្ពឺមាន8ស្រុកក្រុងរួមមាន87ឃុំខេត្តកំពង់ស្ពឺមានលេខកូដស្រុកក្រុងចំនួនឃុំសង្កាត់ជាទូទៅដូចជា0501បសែនឃុំ15 0502ច្បារមូនឃុំ5 0503កងពិសីឃុំ13 0504អូរ៉ាល់ឃុំ5 0505ឧដុងឃុំ15 0506ភ្នំស្រួយឃុំ12 0507សំរោងតងឃុំ150508ថ្ពងឃុំ7សរុបចំនួនឃុំសង្កាត់82ឃុំនិង5សង្កាត់តំបន់ទាក់ទាញនៅខេត្តកំពង់ស្ពឺមានសារមន្ទីរនរបុរីសារមន្ទីរនេះស្ថិតនៅតាមដងផ្លូវជាតិលេខ4ត្រង់ចំណុចភូមិចំបក់ឃុំវ៉ោសស្រុកសំរោងទោកសារមន្ទីរនេះត្រូវបានសាងសង់ឡើងជាលក្ខណៈគ្រួសារមួយក្នុងបំណងទុកជាសម្បត្តិផ្ទាល់ខ្លួនរបស់គេផងហើយនឹងជាការចូលរួមចំណែករក្សានៅបេតិកភណ្ឌសម្បត្តិវប្បធម៌ធម្មជាតិឲ្យគង់វង្សផងដែរសារមន្ទីរនរបុរីមានវត្ថុបុរាណតាំងពីសម័យបុរេប្រវត្តិរហូតមកដល់បច្ចុប្បន្ននេះហើយវត្ថុទាំងនោះភាគច្រើនជារូបបដិមាធ្វើអំពីឈើពីថ្មនិងកូឡាភាយដែលសរុបទាំងអស់មានរាប់ពាន់វត្ថុបុរាណនៅក្នុងសារមន្ទីរនេះគេបានដាក់តាំងនៅវត្ថុជាច្រើនប្រភេទធ្វើអំពីថ្មភក់ថ្មភ្នំពីឈើដូចជាព្រះពុទ្ធបដិមារូបចម្លាក់ព្រះបាទជ័យវរ្ម័នទី7រូបឆ្នាំប្រសាទរូបនាងជេកនាងចោមឡាហើយនៅវត្ថុប្រើប្រាស់ពីជំនាន់បុរាណរួមមានឆ្នាំងស្ពាន់កូឡាភាជឬចានឆ្នាំងធ្វើពីឥដ្ឋក្រឡពួចជាដើមក្រៅពីនេះទៀតមានក្បាច់ចម្លាក់តុទូកៅអីដែលធ្វើពីឈើពីគល់ឈើធំធំមានអាយុកាលជាច្រើនឆ្នាំធ្វើអំពីថ្មនិងអំពីសំបកខ្យងឬលាសសមុទ្រជាដើម
វត្ថុទាំងអស់នេះត្រូវបានគេតម្កល់ទុកដាក់ដោយឡែកពីគ្នានិងដាក់នៅតាមថែវនីមួយនីមួយនៃសារមន្ទីរនោះវត្ថុទាំងប្រមាណនេះមុននឹងបានយកមកដាក់តាំងនៅក្នុងសារមន្ទីរនេះត្រូវបានម្ចាស់ប្រម៉ែប្រមូលទិញពីអ្នកស្រុកនៅតាមខេត្តផ្សេងៗតាំងពីក្រោយប្រទេសជាតិបានរំដោះពីរបបខ្មែរក្រហមក្នុងឆ្នាំ1979មកម្ល៉េះអំពេភ្នំអំពេភ្នំជារមណីយដ្ឋានវប្បធម៌និងធម្មជាតិមានទីតាំងស្ថិតនៅភូមិតាំងទុនលេនិងភូមិអំពេភ្នំឃុំសុពណ៌ទេពនិងឃុំស្វាយក្រវ៉ាន់ក្រុងច្បារមូនមានចម្ងាយ48គីឡូម៉ែត្រពីទីក្រុងភ្នំពេញរួចបត់ឆ្វេង2គីឡូម៉ែត្រនឹងដល់រមណីយដ្ឋាននេះតំបន់នេះមានទេសភាពនៃទឹកស្ទឹងឆ្លងកាត់រួមផ្សំដើមឈើតូចធំដុះប្រជ្រៀតគ្នាតាមដងស្ទឹងបង្កើតបានជាទេសភាពគួរឲ្យគយគន់ក្រៃលែងនៅជើងភ្នំអំពេភ្នំមានស្ពានយោលមួយឆ្លងកាត់ពីត្រៃម្ខាងទៅត្រៃម្ខាងដើម្បីតភ្ជាប់ពីភូមិតាំងទន្លេរបស់ឃុំសុពណ៌ទេពនៅភូមិអំពេភ្នំឃុំអំពេភ្នំនៅរដូវប្រាំងបើយើងឈរពីលើស្ពានយោលសំឡឹងចុះទៅក្នុងបាតស្ទឹងនោះយើងនឹងបានឃើញទឹកស្ទឹងហូររឹមរឹមកិច្ចផ្ទាំងថ្មនិងពំនូខ្សាច់ដោយហ្វូងចង្វាតូចតូចហែលប្រដេញគ្នាឆ្វាត់ឆ្វែងនិងជាយូរយូរម្ដងគេសង្កេតឃើញមានហ្វូងសត្វស្វានាំគ្នាចុះងូតទឹកបាតស្ទឹងយ៉ាងសប្បាយរីករាយឯនៅរដូវវស្សាវិញយើងឈរនៅលើស្ពានយោលសំឡឹងចុះទៅស្ទឹងវិញនោះយើងនឹងបានឃើញខ្សែទឹកហូរយ៉ាងខ្មួលខ្មាញ់បែកពពុះគួរឲ្យព្រឺខ្លាចក្រៃលែងដែលអ្នកទេសចរមួយចំនួនឈរលើស្ពានសឹងមិនសំឡឹងចុះទឹកឡើយនៅត្រៃខាងត្បូងស្ទឹងយើងនៅសង្កេតឃើញមានវត្តចាស់បុរាណមួយនៅលើកូនភ្នំដែលជាទីសក្ការៈរបស់ប្រជាពលរដ្ឋទៅធ្វើបុណ្យតាមប្រពៃណីជាតិនៅតំបន់អំពេភ្នំគេអាចទៅងូតទឹកឆ្លងស្ពានយោលនិងអង្គុយលេងកំសាន្តតាមតូបនានាសម្រាប់តាមមាត់ស្ទឹងដើម្បីលំហែអារម្មណ៍ហើយនៅតាមតូបនីមួយនីមួយគេអាចកម្មង់សាច់សត្វព្រៃបានតាមចិត្តប្រាថ្នានេះសបញ្ជាក់ថាការលួចបោកបាញ់សត្វព្រៃនៅតែមានឧសៀនជាព្រះសរមរតកុសមៈគិរីរម្យជារមណីយដ្ឋានធម្មជាតិតំបន់នេះមានលក្ខណៈពិសេសសម្រាប់ភ្ញៀវទេសចរដូចជាព្រៃដើមស្រល់យ៉ាងក្រាស់មានមលប់ជាទីមនោរម្យព្រមទាំងមានខ្យល់អាកាសដ៏បរិសុទ្ធដែលធ្វើឲ្យអារម្មណ៍ស្រស់ស្រាយក្រៃលែងអូសានជាទីស្ថិតនៅក្នុងភូមិដំរីធំឃុំគិរីរម្យស្រុកភ្នំស្រួចមានចម្ងាយ117គីឡូម៉ែត្រពីទីក្រុងភ្នំពេញតាមផ្លូវជាតិលេខ4លើកំពូលភ្នំកំពស់700ម៉ែត្ររមណីយដ្ឋានគិរីរម្យក្រោមរមណីយដ្ឋាននេះស្ថិតនៅក្បែរជើងភ្នំគិរីរម្យទីនេះភាគច្រើនត្រូវបានគេកែច្នៃឲ្យមានភាពរស់រវើកល្អស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរទីនោះមានសន្តាគារកន្លែងក្មេងលេងសួនរូបចម្លាក់ដាយណូស័រទីលានលេងកីឡានិងកន្លែងងូតទឹកជាដើមចំបក់ចំបក់ជារមណីយដ្ឋានធម្មជាតិដ៏ស្រស់បំព្រងហើយកំពុងពេញនិយមពីសំណាក់ភ្ញៀវទេសចរជាតិនិងបរទេសទីនេះមានទឹកធ្លាក់ដ៏ស្រស់ត្រកាលមានដងអូដ៏វែងអន្លាយទឹកហូរបត់បែនកាត់ផ្ទាំងថ្មដោយមានម្លប់ឈើពិសេសម្លប់ឫស្សីនៅអមសងខាងផ្លូវធ្វើដំណើរគួរឲ្យត្រជាក់ចិត្តចាប់អារម្មណ៍ក្រៃលែងចំបក់មានចម្ងាយជាង1គីឡូម៉ែត្រខាងជើងគិរីរម្យស្ថិតនៅក្នុងឃុំចំបក់ស្រុកភ្នំស្រួយអ្នកធ្វើដំណើរចេញពីទីស្នាក់ការទេសចរសហគមន៍ប្រមាណ4គីឡូដោយជិះរទេះគោដោយកង់ឬក៏ដោយថ្មើរជើងក៏បានតាមចំណងចំណូលចិត្តរៀងៗខ្លួនហើយចម្ងាយផ្លូវ1គីឡូម៉ែត្រទៅដល់ទឹកធ្លាក់គឺត្រូវដើរដោយថ្មើរជើងទៅបានទឹកជ្រោះអន្លង់រត់ទឹកជ្រោះអន្លង់រត់ស្ថិតនៅចម្ងាយប្រមាណ4គីឡូម៉ែត្រខាងជើងឧសៀនជាតិគិរីរម្យនិងមានចម្ងាយប្រមាណ3គីឡូម៉ែត្រពីរមណីយដ្ឋានទឹកធ្លាក់ចំបក់
មានទីតាំងស្ថិតនៅក្នុងឃុំចំបក់ស្រុកភ្នំស្រួចរមណីយដ្ឋានទឹកជ្រោះអន្លង់រត់នេះត្រូវបានបង្កើតឡើងនៅចុងឆ្នាំ2008ក្រោយការបង្ហាត់បង្រៀនរបស់អង្គការមលប់បៃតងនៅមន្ទីរទេសចរខេត្តកំពង់ស្ពឺក្រោយការឧបត្ថម្ភរបស់អង្គការ VCN របស់ប្រទេសហូឡង់រមណីយដ្ឋានឡាងភ្នំចាស់រមណីយដ្ឋានឡាងភ្នំចាស់ស្ថិតនៅក្នុងស្រុកអរ៉ាល់រមណីយដ្ឋានជារមណីយដ្ឋានប្រវត្តិសាស្ត្រដែលគេទើបនឹងរកឃើញថ្មីៗនេះនៅទីនោះសម្បូរទៅដោយឡាងភ្នំធំធំជាពិសេសអ្នកទៅកំសាន្តនៅទីនោះនឹងបានទស្សនារបាំនិងស្គាល់ពីទំនៀមទម្លាប់របស់ជនជាតិភាគតិចមួយដែលនៅទីនោះនោះគឺជនជាតិសួយរមណីយដ្ឋានវប្បធម៌ធម្មជាតិភ្នំព្រះភ្នំព្រះជាកន្លែងប្រមូលផ្ដុំប្រជាពលរដ្ឋពីទីជិតទីឆ្ងាយឲ្យមកគោរពបូជាបន់ស្រន់តាមជំនឿរបស់ពួកគាត់ព្រោះទីនោះមានភាពអច្ឆរិយៈខ្លាំងណាស់ខាងជំនឿឲ្យតែរដូវបន់ស្រន់ចូលមកដល់ពួកគាត់នាំគ្នាសម្រុកមកទីនេះរាប់ពាន់នាក់ដើម្បីធ្វើបុណ្យទានតាមចំណងចំណូលចិត្តរបស់ពួកគាត់ទីនោះជាកន្លែងបួងសួងពូកែសាសិតណាស់នៅតាមជើងភ្នំព្រះមានសំណង់បែបសាសនាផ្សេងៗពីគ្នាយ៉ាងច្រើនសាងសង់ព័ទ្ធជុំវិញភ្នំព្រះពិសេសនៅអំឡុងខែមីនានិងមេសាមានប្រជាជនរាប់ម៉ឺននាក់នាំគ្នាទៅធ្វើបុណ្យទាននិងគោរពសក្ការៈតាមជំនឿរបស់គាត់រៀងៗខ្លួនភ្នំព្រះមានរូងភ្នំនិងឡាងភ្នំជាច្រើនមានលក្ខណៈធម្មជាតិពិតៗឡាងភ្នំនិងរូងភ្នំខ្លះត្រូវបានគេរៀបចំជាកន្លែងគោរពសក្ការៈរមណីយដ្ឋានវប្បធម៌ទេសចរភ្នំចាស់មានផ្ទៃដី100ហិកតាស្ថិតនៅក្នុងស្រុកអូរ៉ាល់តាមផ្លូវទៅចំការអំពៅលីយ៉ុងផាត់មានចម្ងាយជាង50គីឡូពីទីរួមខេត្តកំពង់ស្ពឺប្រាសាទសាទក្អែកពងប្រាសាទនេះជាប្រាសាទសាទលោមានចម្ងាយ15គីឡូម៉ែត្រពីខេត្តកំពង់ស្ពឺស្ថិតក្នុងឃុំតាំងយ៉ាកស្រុកភ្នំស្រួយប្រាសាទក្អែកពងត្រូវបានកសាងនៅលើកំពូលភ្នំមួយដែលមានកម្ពស់ប្រមាណ300ម៉ែត្រមានជ្រុងទាំង4ប៉ុនគ្នាកំពូលប្រាសាទមានបាក់បែកអស់ហើយប្រាសាទវិញប្រេះស្រាំស្ទើរគ្មានសល់តំបន់ទេសចរជនជាតិសួយតំបន់នេះមានប្រជាជនសួយរស់នៅចំនួន3600គ្រួសារនៅក្នុងភូមិចំនួន5ក្នុងឃុំត្រពាំងជោស្រុកអូរ៉ាល់ភ្ញៀវទេសចរដែលទៅទីនោះច្រើនតែចង់ទស្សនាវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងការរស់នៅប្រចាំថ្ងៃរបស់ពួកគេហើយរត់តែពិសេសទៀតនោះភ្ញៀវទេសចរចង់ទៅទស្សនារបាំរបស់ជនជាតិសួយនិងរបាំផ្សេងៗទៀតរបស់ពួកគាត់ខេត្តកំពង់ស្ពឺនេះមានផ្សារដូចជាកន្ទួតកំពង់ស្ពឺក្រាំងជេងតាឡាត់តាអឹមត្រពាំងក្រលឹងត្រពាំងអំពិលត្រាចត្រែងត្រយើងថ្នល់ទៅតឹងថ្ពងបន្ទាយខ្មែរបាត់ដឹងផ្លូវទៅតឹងពេជ្រនិលព្រៃផ្ដៅវត្តអង្គសង្កសីស្រង់ស្លាបលេងឧដុងកន្លែងអប់រំនៅខេត្តកំពង់ស្ពឺមានដូចជាសាលាមត្តេយ្យកែប្រែសាលាមត្តេយ្យនិងសាលាបឋមសិក្សាអ៊ីហ្វាស្រង់សាលាកោរកសលនិងវិក្រិតកាខេត្តកំពង់ស្ពឺសាលាមត្តេយ្យសិនស៊ីសមុទ្រសាលាបឋមសិក្សាកែប្រែសាលាបឋមសិក្សាក្រសាំងខ្ពស់សាលាបឋមសិក្សាចំបក់សាលាបឋមសិក្សាពីមខ្វាវសាលាបឋមសិក្សាភូមិថ្មីសាលាបឋមសិក្សាវត្តវៀងចាស់សាលាបឋមសិក្សាវ៉ោសសាលាបឋមសិក្សាសន្តិភាពសាលាបឋមសិក្សាស្រង់សាលាបឋមសិក្សាអង្គជុំសាលាបឋមសិក្សាអង្គយៀនសាលាបឋមសិក្សាអង្គសេរីសាលាបឋមសិក្សាមរុំជើងសាលាបឋមសិក្សាមរុំត្បូងសាលាបឋមសិក្សា7មករាសាលាបឋមសិក្សាអំពេភ្នំសាលាបឋមសិក្សាវាលមានជ័យសាលាបឋមសិក្សាត្រែងត្រយើង
សាលាបឋមសិក្សាពេញនិលសាលាបឋមសិក្សាបតុមវ័នសាលាបឋមសិក្សា២ធ្នូសាលាបឋមសិក្សាអូកូនត្រុំសាលាបឋមសិក្សាវត្តដើមត្បៀកសាលាបឋមសិក្សាភូមិព្រីងសាលាបឋមសិក្សាវត្តកក់សាលាបឋមសិក្សាវត្តកាត់ភ្លុកសាលាបឋមសិក្សាជុំរុកអនុវិទ្យាល័យកែប្រែអនុវិទ្យាល័យគិរីវ័នអនុវិទ្យាល័យឆៃឈប់អនុវិទ្យាល័យទីរួមខេត្តអនុវិទ្យាល័យបន្ទាយខ្មែរអនុវិទ្យាល័យមរំខាងត្បូងអនុវិទ្យាល័យត្រែងត្រយើងអនុវិទ្យាល័យស្រីអង្គសាយវិទ្យាល័យកែប្រែវិទ្យាល័យកំពង់ស្ពឺវិទ្យាល័យតបមានជ័យវិទ្យាល័យសុខាផូលីវិទ្យាល័យហ៊ុនសែនចំបក់វិទ្យាល័យហ៊ុនសែនបាត់ដឹងវិទ្យាល័យព្រះបិតាឯករាជ្យវិទ្យាល័យតបមានជ័យវិទ្យាល័យហ៊ុនសែនអង្គមេត្រីវិទ្យាល័យឧដុង្គវិទ្យាល័យត្រែងត្រយើងវិទ្យាល័យព្រះនរោត្តមរមរិទ្ធវិទ្យាល័យបាសេតវិទ្យាល័យស្លាបលេងអភិបាលនៅក្នុងខេត្តកំពង់ស្ពឺការិយាល័យសុខាភិបាលស្រុកប្រតិបត្តិកំពង់ស្ពឺមន្ទីរពេទ្យកែប្រែមន្ទីរពេទ្យខេត្តកំពង់ស្ពឺមន្ទីរពេទ្យបង្អែកឧដុង្គមន្ទីរពេទ្យបង្អែកកងពិសីមន្ទីរពេទ្យបង្អែកត្រពាំងក្រលឹងវត្តអារាមនៅក្នុងខេត្តកំពង់ស្ពឺមានវត្តក្រាំងវត្តចម្ប៉ាចារវត្តចម្ប៉ាចារុវត្តពុទ្រីរាមវត្តសុខារាមវត្តសពរទេពវត្តអង្គតាភេមវត្តអង្គខ្មៅវត្តអំពេភ្នំវត្តភ្នំពេញនិលវត្តបទុមវ័នហៅវត្តក្រាំងក្រូចវត្តកលព្រឹកហៅវត្តចុងរោងវត្តសវណ្ណគិរីហៅវត្តក្តីពេញវត្តអង្គលំតោងវត្តចោតនារាមហៅវត្តថ្មីវត្តកោវត្តទួលស្កលវត្តកាត់ភ្លួវត្តភូមិព្រីងវត្តអន្តតីវត្តដើមផ្ដៀក